បាទសូមស្វាគមន៍មកកាន់ Channel បច្ចេកផងដែរបាទថ្ងៃនេះខ្ញុំមកបង្ហាញពីខ្យងបងប្អូនបាទដោយសារភ្លៀងយប់មិញខ្លាំងមែនទែនបងប្អូនបាទភ្លៀងខ្លាំងហើយធ្វើឲ្យខ្យងចេញមកច្រើនវាពេញទឹកពេញដៃបដ ாய் បងប្អូនបាទនៅក្បែរផ្ទះខ្ញុំបាទនេះសិតតែខ្យងបាទវាឡើងឈើតាមផ្ទះឆ្វែលផ្ទះបដ ாய் បងប្អូនបាទគឺខ្យងច្រើនមែនទែនបាទឡើងស៊ីផ្លែឈើបាទវាស៊ីរបស់អុយរបស់ដែលលុយគឺវាស៊ីបងប្អូនបាទវាស៊ីច្រើនបាទហើយភ្នែកវានៅខាងលើបងប្អូនបាទភ្នែកវាដូចស្នែងបងប្អូនបាទជាស្នែងបាទនេះជាផ្លែ passion បងប្អូនបាទវាឡើងមកស៊ីផ្លែ passion នេះនៅក្បែរផ្លែ passion ហ្នឹងហើយបងប្អូនបាទនេះចង់វាឡើងស៊ីស្លឹកស៊ីផ្លែបងប្អូនច្រើនមែនទែនតាមលបងក្បែរផ្ទះបាទនេះសិតតែផ្លែវាឡើងតាមដើមមកបងប្អូនបាទសិតតែខ្យងមានគ្រប់ប្រភេទបងប្អូនបាទសិតតែខ្យងនេះឃើញវាឡើងបងប្អូនបាទឡើងមកនៅក្បែរផ្លែ passion នេះបងប្អូនបាទដោយសារផ្លែ passion វាចិត្តទុំហើយវាក្អូបបងប្អូនបាទផ្លែ passion ក្អូបមែនទែនបាទហើយឡើងតាមដើមអំពៅបាទហើយនឹងតាមលបងបងប្អូននេះសិតតែខ្យងបាទឡើងទុំតាមលបងហើយនឹងតាមដើមផ្លែ passion ហ្នឹងបងប្អូនបាទផ្លែ passion គឺល្អមែនទែនបាទទុំដាំបងប្អូនបាទគឺល្អបាទយើងអាចយកទៅក្លុកអីបានទាំងអស់បងប្អូនបាទសិតតែវាឡើងបាទនេះឡើងតាមដើមព្រេងដើមអំពៅបងប្អូនបាទនៅក្បែរផ្ទះបាទសិតតែខ្យងបងប្អូនបាទធ្លាក់ដោយសារធ្លាក់ភ្លេងខ្លាំងហើយធ្វើឲ្យខ្យងវាព្រឹកឡើងខ្ញុំភ្ញាក់ឡើងឃើញខ្យងវាពេញផ្ទះបងប្អូនបាទក្បែរខាងផ្ទះបាទសិតតែខ្យងបងប្អូនបាទនេះមើលនេះខ្យងច្រើនមែនទែនបាទហើយខ្យងហ្នឹងខ្ញុំមិនមានហូបទេបងប្អូនគ្រាន់តែបង្ហាញបងប្អូនទាំងអស់គ្នាបានដឹងបងប្អូនបាទសិតតែខ្យងបងប្អូនបាទអ្នកខ្លះគេហូបខ្យងហូបខ្យងហ្នឹងប៉ុន្តែខ្ញុំអត់ហូបទេបងប្អូនបាទគ្រាន់តែថតចែករំលែកឲ្យបងប្អូនបានឃើញបានដឹងបងប្អូនបាទសិតតែខ្យងនេះល្អមែនទែនព្រោះរវើកបងប្អូនគឺខ្យងស្អាតមែនទែនបងប្អូនបាទនេះរូបរាងរបស់វាបាទហើយសាច់វាបងប្អូនបាទនេះមិត្តរបស់វានេះឃើញទេប៉ះមកចេញទឹកច្រកបងប្អូនបាទចេញដូចទឹកមិត្តហើយលឿនបងប្អូនបាទគឺថាហេទឹកមិត្តដូចខ្យងបាទឲ្យតែគេហេទឹកមិត្តអ្នកខ្លះហេទឹកមិត្តដូចខ្យងបាទហេតែថ្លាក់មកគឺហៅថាហេទឹកមិត្តដូចខ្យងបងប្អូនបាទនេះវាឡើងមកខាងលើបងប្អូនបាទសិតតែខ្យងមែនទែនសិតតែខ្យងបាទឥឡូវខ្ញុំថតបង្ហាញតិចបងប្អូនបាទប្រាប់បងប្អូនឲ្យបានដឹងបាទសិតតែខ្យងនេះឡើងតាមដើមគាដៃលបងផ្ទះបាទសិតតែខ្យងបងប្អូនណានេះខ្យងនៅតាមលបងផ្ទះបាទសិតតែខ្យងមើលនេះតាមកលិតដែរតាមលបងផ្ទះអីតាមមេឃឈើមេឃអុយវាឡើងច្រើនណាស់បងប្អូនបាទសិតតែខ្យងឥឡូវខ្ញុំថតតិចបងប្អូនមើលទាំងអស់គ្នាបាទនេះវាតាមដៃហើយប៉ះសមោចមកវារោញបដ ாய் បងប្អូនណាវាឃើញសមោចខ្លាចសមោចពួកខ្យងហ្នឹងណាមានសមោចរាងធំអុយច្រើនអុយវាខ្លាចសមោចបាទមើលចាំតិចវារោញបងប្អូនបាទឃើញខ្យងរត់ឃើញសមោចរត់មករោញឃើញទេបាទវាខ្លាចសមោចសិតតែខ្យងបងប្អូនបាទនេះវាតាមឆ្នាំងតាមអុយដែលខ្ញុំដាំតំណាំដាំអុយវាមកឡើងបាទហើយនឹងតាមមលូមលូព្រៃដែលថាមលូគេហៅស៊ីនលក់បងប្អូនបាទគឺគេហូបលក់បងប្អូនបាទសិតតែមលូដែលខ្ញុំដាំនៅក្បែរផ្ទះបងប្អូនបាទសិតតែខ្យងហើយថ្មេកវានេះខ្យងប្រភេទទៀតវាមានភ្នែកនៅនឹងស្នែងបងប្អូនបាទដូចស្នែងចឹងឯងបងភ្នែកវានៅខាងលើបងប្អូនបាទភ្នែកវានៅនឹងខាងលើបងប្អូននេះភ្នែកនៅលើនេះឃើញស្នែងវាពីរឡើងលើចងុយឡើងលើឯងបងគឺភ្នែកវានៅលើបងប្អូនភ្នែកវានៅខាងលើនឹងឯងអូយើងអត់ដឹងដែរបងប្អូនបាទតែមើលច្បាស់ទៅឃើញភ្នែកវានៅខាងលើបាទគឺលៀនចេញក្រៅបងប្អូនហើយនឹងតាមកលេតបងប្អូនបាទតាមអត់គឺតាមទីបដែលខាងផ្ទះខ្ញុំគឺសិតតែខ្យងបងប្អូនបាទខ្យងច្រើនមែនទែនសិតតែខ្យងបងប្អូនណា
តាមមែកឈើដើមស្វាយដើមអុយតាមរំរះសត្វឡើងមកបងប្អូនឡើងមកនៅលើដើមឈើបដ ாய் បងប្អូនមានយកដាក់តែនេះអត់ហ៊ានចាប់ទេបងប្អូនខ្លាចខំប៉ុណ្ណឹងណាអត់ដឹងតើវាខំមិនដែរបងប្អូនភាគច្រើនគេថាខំគឺស្លាប់បងប្អូនបាទប៉ុន្តែវាងាយខំទេបងប្អូនបាទសត្វមករំរះគឺជើងវាច្រើនមែនទេបងប្អូនបាទរំរះបាទវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាទសូមជួយ Subscribe Channel មានអមួយផងដើម្បីបានវីដេអូថ្មីបន្តទៀតពី Channel ពេជ្រឆៃរបស់យើងខ្ញុំបាទសូមអរគុណច្រើនបាទ